بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد بابون مسلمين دان مسلمات السلام عليكم ورحمة الله وبركاته جيت أخني بجيبان دان هايتها រុកនហាជីវាគឺជារុកនទី5នៅក្នុងរុកនអ៊ីស្លាមហើយវាគឺជាកាតព្វកិច្ចសម្រាប់មូស្លីមទាំងគ្រប់រូបអ្នកដែលមានលទ្ធភាពដូច្នេះដើម្បីឲ្យហាជីរបស់យើងទទួលបាននៅហាជីមប្រូរhaji dal maqbul haji da Allah subhanahu wa ta'ala tutul yok ning khlai te che haji dal tutul ban nou phol pahla dal peing leng nou keu jeung trou tae mien ka rian sout ning saksa oy ban tram trou mon ning jeung te anuvat nou rukun haji nou baitillahil haram hai pet prakat nah phol bon bos vi keu Allah subhanahu wa ta'ala tap snong នៅឋានសួគ៌របស់ Allah Subhanahu wa ta'ala ដោយដែលនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមបានបញ្ជាក់ថាអល់ហាជ់អល់មប្រូរឡៃសាលហ៊ុលជាហ្សាអ៊ូអ៊ីឡាជានណចំណេះដល់ហាជ់អល់មប្រូរមានអ្វីតបស្នងសម្រាប់គាត់ទីលើកលែងតែឈូរហ្គាលើកលែងតែឈូរហ្គាតបណោចំណុចឱកាសនេះគឺលន់សូមលើកយកនៅប្រការមួយចំនួនដែលគេហាមឃាត់ចំពោះអ្នកដែលធ្វើរុកនហាជីឬក៏ធ្វើអ៊ំរ៉ាប្រការមហ្ឌូរ៉ាមហ្ឌូរ៉ាតុលអ៊ីហ្រ៉ាមចឹងមានន័យថាប្រការដែលត្រូវបានគេហាមឃាត់ចំពោះអ្នកដែលបានញៀតខ្លួនចូលអ៊ីហ្រ៉ាមហើយគឺគាត់ត្រូវតែជិះវៀងអំពីប្រការដូចខាងក្រោមនេះទី1ការរួមដំណេកអលវ៉ាឬក៏អលជីម៉ាណាការរួមដំណេកវ៉ាហ៊ូមុហ្វ្សីដុនឌីលហាជ់វាគឺជាប្រការដែលធ្វើឲ្យហាជីខូចទាំងស្រុងណាហាជីនោះគឺបាត់តាល់ខូចហើយហាជីនោះណាទី2ការស្លៀកបំលៀកបំពាក់ធម្មតាខោឬក៏អាវអញ្ចឹងអ្នកហាជីមិនត្រូវល្មើសនៅបទបញ្ជាទាំងនេះឡើយខណៈដែលគាត់កំពុងតែធ្វើរុកនហាជីយ៉ាអញ្ចឹងទី2លិបសុលមខីលិបសុលមខីមានន័យថាការស្លៀកបំលៀកសំលៀកបំពាក់ធម្មតាខោឬក៏អាវអានេះគឺសម្រាប់បុរសចឹងចំណងថាអ្នកដែលអ៊ីហ្រ៉ាមគឺគាត់អនុញ្ញាតត្រូវបានគេអនុញ្ញាតឲ្យស្លៀកតែសំលៀកបំពាក់អ៊ីហ្រ៉ាមដែលហៅថាក្រណាត់សនៅលើដងខ្លួនតែប៉ុណ្ណោះទី3សត្រុរ៉ក្សលិទ្ធកាមានន័យថាហាមយកអវ័យក្របលើក្បាលណាដូចជាក្រពះឬក៏សាល់ឬក៏កណាត់អវ័យក៏ដោយសម្រាប់បុរសគឺมันអាចយករបស់ទៅនោះមកដាក់នៅលើក្បាលបានឡើយឬក៏ក្របបានឡើយយ៉ា
ទី4ស្ត្រីគឺមិនត្រូវបិទមុខដែលគេឲ្យឈ្មោះថានិកបបិទមុខទុកតែគាត់ភ្នែកគឺត្រូវបានហាមគាត់មិនឲ្យធ្វើដូច្នោះទេអញ្ចឹងស្ត្រីទៅត្រូវតែបើកមុខណាហើយមិនត្រូវពាក់ស្រោមដៃវែងបុរកាដែលគេហៅស្រោមអកូហ្វាសេនកូហ្វាសេនស្រោមដៃណាដែលមានលក្ខណៈវែងសម្រាប់ស្ត្រីហើយនឹងអលបុរកាដែលគេហៅរនាងបាំងមុខទុកតែគ្រាប់ភ្នែកដូចគ្នាដូចបហៈប្រហែលនឹងនិកបដូច្នោះដែរជាងប្រការនេះគឺសម្រាប់តែស្ត្រីគឺគេហាមឃាត់ទី5គឺកោសក់ឬក៏កាត់សក់យ៉ាឬក៏ដករោមអ្វីដែលមាននៅលើខ្លួនរបស់យើងគឺត្រូវបានគេហាមឃាត់ទី6គឺការកាត់ក្រចកដៃឬក៏ក្រចកជើងយ៉ាលើកឡើងតែក្នុងករណីដែលចាំបាច់ដូចជាការបាក់ដែលធ្វើឲ្យមានការប៉ះពាល់ជឿចាប់គឺគាត់អាចកាត់បានក្នុងករណីនេះយ៉ាទី7គឺការប្រើគ្រឿងក្រអូបទឹកអប់ឬក៏អ្វីក៏ដោយដែលគេហៅថាគ្រឿងក្រអូបគឺត្រូវបានហាមឃាត់មិនឲ្យគាត់លាបនៅលើដងខ្លួនរបស់គាត់ឬក៏សម្លៀកបំពាក់អិហ្រមរបស់គាត់នោះបានទេយ៉ាទី8ការលាបប្រេងលាបប្រេងសក់ណាឬក៏លៀបពុកមាត់នេះនេះនៅក្នុងម៉ាហ្សាប់អលម៉ាលិកនិងអប៊ូហានីហ្វាគឺហារ៉ាមយ៉ាវ៉ាសាហ្វៃក៏ដូចដែរគឺគាត់ថាមិនអាចយកប្រេងមកលៀបសក់ឬក៏ពុកមាត់បាននោះទេយ៉ាទី9អកឌុននិកាហ៍គឺហាមមិនឲ្យរៀបអពាពិពាហ៍ឬក៏ភ្ជាប់ពាក្យយ៉ាអញ្ចឹងសម្រាប់អ្នកដែលកំពុងតែធ្វើរុកុនហាជីគឺมันអាចគេมันអនុញ្ញាតឲ្យគាត់រៀបការឬក៏ភ្ជាប់ពាក្យនោះបានទេយ៉ាទី10គឺកតលុសៃតអលបរីគឺការប្រមាញ់យ៉ាឬក៏សម្រាប់សត្វព្រៃយ៉ាអញ្ចឹងយើងនឹងឲ្យថាអ្នកដែលធ្វើរុកុនហាជីជួនកាលគាត់ធ្វើដំណើរពីមីកតឆ្ពោះទៅកាន់កាបាបៃតិលលហរ៉មគឺគាត់ធ្វើដំណើរឆ្ងាយហើយជួនកាលនៅតាមដងផ្លូវដូចជាសម័យរ៉ាស៊ូលឡោះសាឡាមគឺធ្វើដំណើរតាមថ្មើរជើងជីសាត់អូតអញ្ចឹងពួកគាត់ជួបប្រទះនៅសត្វព្រៃអញ្ចឹងច្បាប់សាសនាឥស្លាមត្រូវបានហាមឃាត់មិនឲ្យអ្នកដែលធ្វើរុកុនហាជីនោះសម្រាប់សត្វឬក៏ប្រមាញ់នោះទេយ៉ាសត្វព្រៃនោះទេលើកលែងតែនេសាទគឺត្រូវបានអនុញ្ញាតយ៉ាទី11គឺអលមូបាសារ៉ះដូនហ្វាត ការអោបថើបណាមានន័យថាការប្រឡែងលេងជាមួយនឹងភរិយាយាឬក៏ថើបគឺត្រូវបានគេអនុញ្ញាតផងដែរសម្រាប់អ្នកដែលធ្វើរុកុនហាជីហើយនៅក្នុងនោះដែរគឺទី12គឺអរ៉ហ្វាសូវលហ្វូសូកវលជីដាលយាអរ៉ហ្វាសមានន័យថាការប្រើពាក្យពេចដែលមិនសមរម្យដែលគេហៅថាពាក្យដែលអាភិះយ៉ាឬក៏ប្រការម៉ាក់ស៊ីតណា
អលហ្វូសុកមានន័យរាល់ប្រការម៉ាក់សៀតទាំងអស់គឺត្រូវតែជៀសវាងហើយអលជីដាលការឆ្លោះតោះតែងគ្នានៅក្នុងការធ្វើរកុនហាជីនោះក៏ត្រូវបានហាមឃាត់ផងដែរអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបានមានបន្ទូលថាហ្វាម៉ាន់ហ្វារ៉ដហ្វីហ៊ីនលហជ្ជហ្វាឡារ៉ហ្វាសាវ៉ាឡាហ្វូសុកវ៉ាឡាជីដាលហ្វីលហជ្ជយ៉ាអ្នកណាហើយបានទៅបំពេញនៅរកុនហាជីចូលពួកគេជីវៀងមិនត្រូវល្មើសនឹងបទបញ្ជាទាំងអស់នេះមិនត្រូវល្មើសនឹងបទបញ្ជាទាំងអស់នេះបានឡើយអំពីការអលជីម៉ានិងម៉ាក់សៀតនឹងការឆ្លោះប្រកែកគ្នានៅក្នុងការធ្វើរុកុនហាជីដូច្នេះពុទ្ធអ៊ីស្លាមជាទីគោរពរាប់អាននេះគឺគេឲ្យឈ្មោះថាម៉ាហ្ឌូរ៉ាតុលអ៊ីហ្រ៉ាមប្រការដែលគេហាមឃាត់ចំពោះអ្នកដែលបាននៀតខ្លួនចូលទៅក្នុងអ៊ីហ្រ៉ាមទៅបំពេញរុកុនហាជីឬក៏អ៊ុំរ៉ាហ្នឹងគឺពួកគេត្រូវតែជិះវៀងប្រការម៉ាហ្ឌូរ៉ាតទាំងអស់នេះយ៉ាទៅហាជីរបស់គេទទួលបាននៅហាជីមប្រូរហាជីដែលមកកបូលហើយដែលអល់ឡោះស៊ុបហានវតាឡាទទួលយកហើយនឹងទទួលបាននៅផលបុណ្យប៉ះឡាដល់ពេញលេញឥឡូវក៏សូមលើកយកឆ្លៀតក្នុងឱកាសនេះដែរគេលន់សូមលើកយកបណ្ដាប្រភេទនៃហាជីយ៉ាអញ្ចឹងយើងទាំងអស់គ្នាបានដឹងហើយថានៅក្នុងការបំពេញរុកុនហាជីនោះគឺមានប្រភេទ3នៅក្នុងការបំពេញរកុនហាជីនោះមានន័យថាទង្វើកិច្ចការហាជីដែលគេឲ្យឈ្មោះថាអានវ៉ាអ៊ុលនុសុកឬអានវ៉ាអ៊ុលនុសុកហ្វីលហជ្ជគឺមានទៅដល់ចំនួន3នៅក្នុងឱកាសនេះដែរក៏លន់សូមលើកយកប្រភេទហាជីទាំង3អានវ៉ាអ៊ុលហជ្ជឬក៏អានវ៉ានុសុកយើងជឿទាំងអស់គ្នាបានដឹងហើយថាហាជីគឺមាន3ប្រភេទយ៉ាអញ្ចឹងទី1គឺគេឲ្យឈ្មោះថាហាជ្ជអត្តមតុយ៉ាទី2ហាជ្ជអ៊ីហ្វ្រតទី3ហាជ្ជអ៊លកីរ៉ានឬក៏អ៊លការិនយ៉ាដូច្នេះគឺលំសុំលើកយកនៅរូបភាពនៃហាជីឬក៏កិច្ចការនីមួយនីមួយរបស់ប្រភេទនៃហាជីទាំង3អញ្ចឹងយើងក៏លើកមកមើលរូបភាពទី1ឬក៏របៀបនៃការធ្វើនៃហាជីទី1គឺហាជីអត្តមតុយ៉ាអញ្ចឹងហាជីអត្តមតុនៅពេលដែលតហាជីឬក៏មៃហាជីគាត់ទៅដល់ទឹកដីមីកតណាព្រំដែនដែលគាត់ត្រូវនៀតចូលអ៊ីហ្រ៉ាមនោះគឺគាត់ត្រូវនៀតថាលបៃកអល់ឡោះម៉ាអ៊ុំរ៉ាតាន
ដាច់ដល់ឡៃណាឡបៃកឡោហ៊ូម៉ាអ៊ុមរ៉ាតានឬក៏គាត់អាចនិយាយថាឡបៃកឡោហ៊ូម៉ាអ៊ុមរ៉ាតានមូតមតិអានអ៊ីលលហជ្ញាចឹងរូបភាពរបស់វាបន្ទាប់ពីគាត់បាននិយាយអ៊ីហ្រ៉មនិយាយចូលអ៊ីហ្រ៉មហើយគឺគាត់ធ្វើដំណើរឆ្ពោះទៅកាន់កាបាដល់ពេលគាត់ទៅដល់កាបាគឺគាត់ត្រូវតវ៉ាហ្វ7ជុំហើយនឹងសាអ៊ីរវាងសូហ្វានិងម៉ារវ៉ា7ជុំហើយបន្ទាប់មកគឺគាត់ត្រូវកាត់សក់ឬក៏កោសក់ជាងបន្ទាប់ពីនោះគឺគាត់ត្រូវបានគេអនុញ្ញាតឲ្យគាត់ផ្លាស់នៅសម្លៀកបំពាក់អេហ្រ៉មរបស់គាត់ហើយគាត់ត្រឡប់មកស្លៀកសម្លៀកបំពាក់ធម្មតារបស់គាត់វិញបានយ៉ាហើយគាត់រង់ចាំនៅលើទឹកដីហារ៉ាមរហូតដល់ថ្ងៃទី8នៃខែទុលហិជ្ជាគឺគាត់ត្រូវចាប់ផ្ដើមស្លៀកសម្លៀកបំពាក់អេហ្រ៉មឡើងវិញគាត់នៀតហាជីសឡើងវិញដោយគាត់និយាយថាឡបៃកឡោហ៊ូម៉ាហាជ្ជានហើយបន្ទាប់មកគឺគាត់ត្រូវទៅបំពេញនៅការងារហាជីទាំងអស់ណាគឺការចាក់ចេញទៅកាន់ទឹកដីមីណាទឹកដីអារ៉ាហ្វានិងទឹកដីមូសដារីហ្វាហើយនឹងទឹកដីមួយណានឹងគប់គោលយមរតុលអាកបាអញ្ចឹងបន្ទាប់ពីនោះគឺគាត់អាចផ្លាស់នៅសិលិបៈបន្ទាប់ពីគាត់គប់គោលហើយគាត់កោសក់ឬក៏កាត់សក់ហើយគាត់អាចផ្លាស់នៅសិលិបៈឡើងវិញហើយហាជីតមតតនេះទៀតគឺវាជិបឲ្យគាត់សម្លេះសត្វណាសម្លេះសត្វប្រពែឬក៏គោឬក៏សត្វបន្តាអញ្ចឹងនេះគឺជារូបភាពហាជីអត្តមតៈដោយលក្ខណៈសង្ខេបយើងក៏លេចមកមើលរូបភាពហាជីអលអ៊ីហ្រ៉តហាជអលអ៊ីហ្រ៉តអញ្ចឹងប្រភេទហាជីអ៊ីហ្រ៉តនៅពេលដែលតហាជីឬក៏មៃហាជីទៅដល់ទឹកដីមីកតគឺគាត់ត្រូវនិយាយថាឡបៃកឡោហ៊ុមមហាជ្ជណាមានន័យថាគឺគាត់និយាយតែធ្វើហាជីទេអត់មានភ្ជាប់មកជាមួយនៅអ៊ុមរ៉ាទេគឺគាត់និយាយតែហាជីតែប៉ុណ្ណោះណាអញ្ចឹងរូបភាពរបស់វាបន្ទាប់ពីគាត់និយាយរួចហើយចូលខ្លួនរបស់គាត់ទៅក្នុងអេហ្រ៉មហើយគឺគាត់ធ្វើដំណើរឆ្ពោះទៅកាន់កាបាហើយគាត់ទៅដល់នោះគឺគាត់តវ៉ាហ្វ7ជុំហើយនឹងសាអ៊ីបន្ទាប់មកគឺគាត់ស្ថិតនៅលើសម្លៀកបំពាក់អេហ្រ៉មគាត់រហូតណាគាត់មិនទាន់ត្រូវបានគេអនុញ្ញាតធ្វើអ្វីទេគឺគាត់ស្ថិតនៅក្នុងការស្លៀកសម្លៀកបំពាក់អេហ្រ៉មរបស់គាត់ហើយម៉ាហ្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 
ហើយគាត់ត្រូវទៅបំពេញនៅកិច្ចការហាជីទាំងអស់អឺដូចគេដែរធម្មតាយ៉ាអឺរហូតតដែរគប់គូលជុំរតុលអាកបានៅថ្ងៃហារីរយ៉ាអេដិលអត់ហានោះអឺបន្ទាប់មកគឺគាត់អាចអឺកោសក់ឬក៏កាត់សក់ហើយគាត់អាចផ្លាស់នៅសម្លៀកបំពាក់ធម្មតាវិញបានអញ្ចឹងនេះគឺជារូបភាពហាជីអ៊ីហ្វ្រ៉តហើយហាជីអ៊ីហ្វ្រ៉តនេះផងដែរគឺអត់វាយិបសម្រាប់គាត់សម្លេះសតេគឺគាត់មិនត្រូវបានគេដាក់វាយិបឲ្យគាត់សម្លេះសត្វប្រពែឬក៏សត្វគោឬក៏សត្វមន្តានោះទេអញ្ចឹង
គឺគាត់អត់ចាំបាច់ត្រូវសម្លេះសាទេសម្រាប់ហាជីអ៊ីហ្វ្រ៉ាត់យ៉ាជាងជាងនោះសល់ហាជីប្រភេទទី3គឺគេឲ្យឈ្មោះថាហាជីអ៊ុលកីរ៉ានឬក៏ហាជីអ៊ុលការីមជាងជាងមើលមើលនៅរូបភាពនៃហាជីអ៊ុលកីរ៉ានឬក៏ការីមវិញគឺរូបភាពរបស់វានៅពេលដែលហាជីគាត់ទៅដល់ទឹកដីមីកតព្រំដែនដែលគាត់ត្រូវនៀតចូលអ៊ីហ្រ៉មនោះគឺគាត់ត្រូវនៀតថាឡបៃកឡោហ៊ុមអ៊ុមរតឡបៃកឡោហ៊ុមហជ្ជិនវអ៊ុមរតមានន័យថាគឺគាត់នៀតអ៊ុមរ៉ះចូលជាមួយនឹងហាជីភ្ជាប់បញ្ចូលគ្នាហាជីនឹងអ៊ុមរ៉ះនៀតបញ្ចូលគ្នាអញ្ចឹងបើយើងក៏លើកមកមើលរូបភាពហាជីអ៊ីហ្វ្រ៉តនិងហាជីកីរ៉ាននេះគឺខុសគ្នាត្រង់កន្លែងនៀតនេះហើយណាហាជីអ៊ីហ្វ្រ៉តគឺគាត់នៀតតែហាជីតែប៉ុណ្ណោះរីឯហាជីកីរ៉ានគឺគាត់នៀតអ៊ុមរ៉ះជាមួយនឹងហាជីជាមួយគ្នាឡបៃកឡោហ៊ុមហជ្ជិនវអ៊ុមរ៉ាតយ៉ាយ៉ាអញ្ចឹងបន្តពីនោះគឺគាត់ធ្វើដំណើរឆ្ពោះទៅកាន់កាបាហើយបន្តមកនៅពេលដែលគាត់ទៅដល់នោះគឺគាត់ត្រូវតវ៉ាហ្ធម្មតាហើយនឹងសាអ៊ីប្រពីជុំដូចគ្នាជាមួយនឹងអាជីហ្វ្រ៉តហើយគាត់ស្ថិតនៅលើសំលៀកបំពាក់អ៊ីហ្រ៉មដូចអាជីហ្វ្រ៉តចឹងដែរណាអញ្ចឹងគឺគាត់មិនត្រូវបានគេអនុញ្ញាតឲ្យផ្លាស់សំលៀកបំពាក់ធម្មតាបានទេគឺគាត់ស្ថិតនៅលើសំលៀកបំពាក់អ៊ីហ្រ៉មដូចហាជីអ៊ីហ្វ្រ៉តចឹងដែរយ៉ាអញ្ចឹងការខុសប្លែករបស់ហាជីគីរ៉ននិងអ៊ីហ្វ្រ៉តនឹងគឺការនៀតទី1យ៉ាអញ្ចឹងការងារគឺដូចគ្នាកិច្ចការភារកិច្ចដែលត្រូវធ្វើគឺដូចគ្នាយ៉ាហើយគេរងចាំនៅលើទឹកដីហ្រ៉មរហូតដល់ថ្ងៃទី8នៃខែសុលហជ្ជាហើយគេត្រូវតែទៅបំពេញនៅកិច្ចការហាជីដូចហាជីអ៊ីហ្វ្រ៉តនិងហាជីតាម៉ាត់តដូចគ្នាមានន័យថាគេឈ្មោះទៅកាន់ទឹកដីមីណាទឹកដីអារ៉ហ្វាមូសដាលីហ្វាហើយនឹងមីណាហើយនឹងគប់កូនដូចគ្នាអញ្ចឹងបន្ទាប់ពីគប់កូនគេត្រូវកោសក់ឬក៏កាត់សក់ហើយហាជីគីរ៉ននេះផងដែរគឺក៏វ៉ាជិបចំពោះគាត់សម្លេះសัตว์ដូចគ្នាយ៉ាអញ្ចឹងនៅសូមបញ្ជាក់បន្តិចកន្លែងនេះថាលក្ខណៈខុសប្លែកគ្នារវាងហាជីអ៊ុលអ៊ីហ្វ្រ៉តនិងហាជីគីរ៉នគឺទី1ត្រង់ចំណុចការនៀតណាការនៀតគឺនៀតខុសគ្នាហើយនឹងចំណុចទី2គឺការសម្លេះសัตว์យ៉ាអញ្ចឹងយើងដឹងហើយថាហាជីអ៊ីហ្វ្រ៉តគឺអត់វ៉ាជិបសម្លេះសัตว์ទេខណៈដែលហាជីគីរ៉នគឺត្រូវតែវ៉ាជិបសម្លេះសัตว์ដូចគ្នាក៏ប៉ុន្តែគ្រាន់តែគាត់នៀតអ៊ុមរ៉ះជាមួយនឹងហាជីហើយហាជីអ៊ីហ្វ្រ៉តគឺគាត់នៀតតែហាជីប៉ុណ្ណោះតែប៉ុណ្ណោះគឺគាត់អត់មានធ្វើអ៊ុមរ៉ះទេនៅក្នុងហាជីរបស់គាត់ហ្នឹងណាអញ្ចឹងនេះគឺជារូបភាពប្រភេទនៃហាជីទាំង3ដោយលក្ខណៈសង្ខេបមែនទែនសង្ឃឹមថាពុទ្ធអ៊ីស្លាមទាំងអស់មានការស៊ីជម្រៅអ៊ីនសាអល់ឡោះហើយសង្ឃឹមថាយើងនឹងសិក្សាបន្ថែមទៀតនៅពេលក្រោយយ៉ាហាដាវ៉ាប៊ីឡាហ្ទៅហ្វីកវលហ៊ីដាយ៉ាវស្សាឡាមអាឡៃគុំវ៉ារ៉ាហ្មាតុលឡោះវ៉ាបារកាតុ